ំពីរហ្នឹងស្រឡាញ់គ្នាយូរហើយចិត្តនឹងចិត្តណាលោកគ្រូតែតើថ្ងៃអនាគតហ្នឹងតើវាមិនដែរលោកគ្រូយីល្អណាស់ល្អណាស់ថ្ងៃអនាគតគឺល្អណាស់ដេញណាថ្ងៃអនាគតទៅវាប្រាប់អស់ហើយគឺវាមិនល្អទេយល់ណាស់ប៉ុន្តែបច្ចុប្បន្ននេះវាល្អហើយវាមិនដែរណាវាមិនដែរណាទៅអនាគតអត់ល្អឥឡូវល្អមិនដឹងអនាគតអនាគតដាច់ខាតត្រូវតែរៀបរាប់ប្រាស់ទៅបាននេះប្រដៃប្រពន្ធប៉ុន្តែបច្ចុប្បន្ននេះគឺវាល្អណែលោកគ្រូនឹងប្រកែណាម៉ាក់ណាគឺម៉ាក់ណឹងឲ្យក្តាមហើយកុំមកឆាំងអាចដើរដើរទៅផ្លែធ្នោតចាក់ខ្ពៀកលើក្បាលងាប់ខ្ញុំខ្ញុំឧទាហរណ៍ណាខ្ញុំមិនថាកាន់ជើងគាត់ទេខ្ញុំស្គាល់គាត់ដោយសារអញ្ចឹងមិត្តភក្តិខ្ញុំមួយថាបែកគឺបែកហ្មងហើយថាជួបក៏ជួបហ្មងចាខ្ញុំជឿណាគ្រូស្អីមើលដល់អនាគតខ្ញុំបើខ្លាំងដឹងថាពេលខ្ញុំដើរទៅដល់ផ្ទះឡានមកងាប់ឬមិនបុកងាប់អញ្ចឹងហ្មងបើខ្លាំងអូឯងមើលឃើញអាហ្នឹងគេបាត់គេឲ្យយើងឃើញអញ្ចឹងពេកគេណាពេលខ្ញុំដើរទៀតបុកខ្ញុំនៅទីហត់ទីដឹងអត់ហ្នឹងហើយមិនមកទេណាបើមិនជឿគ្រូក៏មកមើលគ្រូខ្ញុំមកមើលជឿតែគ្រូម៉េចខ្ញុំមិនជឿអាឡើងចេះអ្នកមីងអ្នកមីងមកនេះអ្នកមីងមកផ្ចាញ់គ្រូឬមួយក៏អ្នកមីងមកជឿផ្ចាញ់អត់ទេអូយអូយលោកគ្រូលោកគ្រូខាងឃើញហ្នឹងខ្ញុំសុំទោសឃើញឃើញជុំឲ្យលោកគ្រូខាងហ្នឹងបច្ចៈមានបើមិនជឿទេណាមើលហើយដល់អូយលោកគ្រូខ្ញុំញ៉ាំទោសបើមិនជឿទេកុំប្រមាលេខស៊ីអីទៅទីគ្រូហ្នឹងហើយអញស៊ីទៀតអញអត់ទេលោកគ្រូកុំឲ្យណាលោកគ្រូខ្ញុំបរណាស់ទៅកុំស៊ីទៀតគ្រូខ្ញុំតែមីងញ៉ាំមីងខ្ញុំអត់ចូលចិត្តយោចានយោចានយោចានឲ្យមកអញស៊ីអញស៊ីចានកុំឲ្យលោកគ្រូកុំឲ្យអញស៊ីចានមុតមាត់មួយបើបើមិនជួយកុំប្រមាមុតមាត់អញឥឡូវហ្នឹងលោកគ្រូកុំឲ្យណែឃើញទេគ្រូប្រកែឥឡូវនិយាយអីឃើញទេគ្រូខឹងហ្នឹងលោកគ្រូខឹងហើយឥឡូវណែអញចេះញមត់ណាគ្រូលោកគ្រូលោកគ្រូកុំសោទានអីលោកគ្រូអញស៊ីឥឡូវសោទានកុំអូអូការការការទៀតចាចាអីពងសក់ពងសក់លោកគ្រូសំទោសំទោសំទោសសំទោសផ្ទៀងមើលនេះនោះលាកនោះអស់ហើយគ្រូតែប៉ុណ្ណឹងទេប៉ុណ្ណឹងទេលោកគ្រូឥឡូវអញ្ចេះខ្ញុំចង់ឲ្យលោកគ្រូមានប្រសាសន៍មកថាអ្នកគូហ្នឹងណាមួយណាល្អបានបើបានជួបអាសាលទៅខ្ញុំហ្នឹងវាអណាស់ណាលោកគ្រូចុះបើសិនជាជួបអ្នកផ្សេងវិញតើវាមិនដែរលោកគ្រូអ្នកណាគេឈ្មោះអីគ្រូបាត់ជីបង្ហាញគ្រូបង្ហាញគ្រូបង្ហាញឲ្យឃើញថាណាល្អណាគាត់មិនថាគ្រូណាល្អណាគាត់អីមិនដូចឲ្យឃើញចាឲ្យឃើញសាក់សិតមកលោកគ្រូអីឃើញចាប់បានណាលោកមានប្រសាសន៍មកលោកគ្រូមានប្រសាសន៍ឥឡូវចេះគូព្រេងមកដល់ហើយណោះមកដល់ហើយឃើញទេគឺមិនមែនឈ្មោះអាសាទេគឺឈ្មោះអនុហើយម្យ៉ាងទៀតអានឹងបញ្ជិះឡានពណ៌សពណ៌សឡានហើយបញ្ជិះស្គាល់ឈ្មោះកូនឯងឈ្មោះនឹងក្តាមណែម្ដាយឈ្មោះជីវិតព្រមទាំងឪពុកឈ្មោះស្មាយនោះនឹងហើយជាគូព្រេងរបស់នឹងឯងស្ដាប់បានហើយនោះកូនមិនឃើញក្តាមអញ្ចឹងដែលឡានពណ៌សហ្នឹងហើយស្គាល់ឈ្មោះម៉ែនឹងក្តាមហ្នឹងហើយឪពុកនឹងក្តាមហ្នឹងហើយនឹងកូនក្តាមហ្នឹងគូព្រេងហ្មងហើយហ្នឹងហើយបើមិនជឿទេកុំប្រមាថមានអត់មានអត់នេះមានអត់អញ្ចឹងមែនអត់កូនណាកុំសំអាយុណាកូនម៉ែណាមិនចង់ឲ្យកូនមានអនាគតចង់ឲ្យកូនមានបានណា
ចង់ឲ្យកូនមានអនាគតហើយចង់ឲ្យកូនមានបានមិនម៉ែណាចង់ឲ្យកូនក្រចង់ឲ្យកូនពិបាកទេខ្ញុំចង់ប្រាប់លោកគ្រូឯងថាបើខ្ញុំទៅផ្ទះវិញណាខ្ញុំដើរតាមផ្លូវណាខ្ញុំជួបមនុស្សប្រុសណាដែលថាស្គាត់អីគេឈ្មោះម៉ែខ្ញុំស្គាត់ឈ្មោះឪខ្ញុំស្គាត់ឈ្មោះខ្ញុំប៉ិតប្រកបដោយលោកគ្រូឯងនិយាយមែនណាខ្ញុំប្រាប់ថាគឺខ្ញុំជឿនឹងរួចខ្លួនណាប៉ុន្តែបើថាអត់ជួបមែនណាផែហាក់ធៀមផែហាក់ຕົកផែផ្ទះនេះអាសនៈនឹងតិចហ្មងដុតតិចតាម៉ាកុំនិយាយអាក្រក់ក្រៃពេកនិយាយទៅប្រាប់ហើយអាសនៈនេះអាបែបសេនវាថោកទេណាប៉ុន្តែអញវាថ្លៃវាឆេះខ្ទេចអញប្រាប់ថាសកលជុំសល់ឆេះខ្ទេចតែមងទុកផែលៀនដៃហ្មងណែម៉ែកុំចេះតែនិយាយប្រេះប្រាសណែពេញពេញជាណែណាច្បាស់ណាស់ដល់ហើយច្បាស់ណាស់ហោះហោះហោះតែមាត់ចូលចំកលាជាអីប្រាប់ទៅកុំចេះតែហ៊ានខ្ញុំមិនមែនថាខ្ញុំអត់ជឿណាខ្ញុំជឿតាប៉ុន្តែតាហ៊ានអត់ទៅខ្ញុំអត់ជួបមនុស្សប្រុសដែលលោកគ្រូឯងនិយាយត្រៀមផេះលៀងដៃហើយអើយណែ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 គាត់ជឿគ្រូគេមិនជឿខុសឯកូនខ្ញុំបាននិយាយថាខ្ញុំអត់ជឿទេណាក្តាមកកុំមាត់ធំដាក់លោកគ្រូពេះលោកគ្រូប៉ាកែស័ក្តិសិទ្ធណាអើយណែណែអូយអូយគ្រូខ្ញុំសុំតូនណែមិញមិញឃើញឯគ្រូខឹងណាគ្រូខឹងហើយតែលោកគ្រូខឹងប្រយ័ត្នណាណែក្មួយក្តាមកក្មួយក្តាមដែលពុំនិយាយសម្ដីអាក្រក់ដាក់លោកគ្រូពេកលោកគ្រូនឹងបកកែស័ក្តិសិទ្ធខ្លាំងណាស់ណាក្មួយដែលមីងនាំក្មួយមកនេះណាគឺមីងនេះគ្មានចង់បានអីទេគឺចង់ឲ្យតែគ្រួសារក្មួយឯងនឹងបានចក្តីសុខទេហើយមកនឹងមីងនឹងចំណេញស្អីគេហ៎មីងនឹងចំណេញតែអស់លុយខ្លួនមីងទេណែណែណែនិយាយទៅមីងអីទេមកកុំស្រីឲ្យកូនខាងពេកណាកូនកំពុងតែបាក់ចិត្តហើយកូនមិនដែលម៉ែណាមិនឲ្យកូនមានសេចក្តីសុខទេកូនចាលោកគ្រូហើយឥឡូវក្តាមអីកូននឹងមានសេចក្តីសុខហ៎កូនជឿឬក៏មិនជឿណែមីងសួរថាជឿឬក៏មិនជឿបើមិនជឿទេក្មួយឯងចេញតែមើលតើវាពិតដូចអត់ពិតឬមិនពិតតើមកទៅទេបើសិនជាពិតណាតើធ្វើម៉េចឥឡូវនេះបើពិតយកទៅហ្នឹងហើយអោឲ្យតែប្រកាសបើមិនពិតទេគ្រូនឹងដឹកខាសទៅអូយនឹងខាសទៅណែអូនណាអូនឯងកុំនិយាយអញ្ចឹងអូនឯងបងនិយាយរួមមកពីអ្នកនិយាយរួមទាំងមីងនេះយល់ព្រមចុះថានេះស្គាល់គាត់ទេបាននាំឲ្យស្គាល់ខ្លួនឯងនេះខ្ញុំសួរដូចឆ្លើយបើសិនជាបងឯងអត់ជឿអញ្ចឹងអត់បាច់មកគាត់អីដែរអូយអូយលោកគ្រូសុំបបោះបបោះនេះញ៉ែមីងឯងឃើញឯងខ្លាំងអើយអត់ទេណែជីវិតបណ្ដាំកូនទីមើលណែខ្ញុំខ្លាចខ្លាចទៅគ្រូខឹងឯងបើសិនគ្រូខឹងណែដកសាសនាអីចោលហ្នឹងមិនទៅជឿគ្រូខ្លាចខ្ញុំសួរដូចឆោតហើយនាំខ្ញុំមកពីអ្នកណាខ្ញុំមកមើលនឹងបានអីបានអីចង់ឲ្យក្មួយឯងដឹងលឺពីអនាគតរបស់ខ្លួនឯងនេះតើគ្រូនឹងប្រកែស័ក្តិសិទ្ធិមែនតើអត់ទៅពីសោកខ្លួនឯងទៅស័ក្តិសិទ្ធិមិនស័ក្តិសិទ្ធិកុំអាមកប្រកែតវ៉ាចាយមិនប្រយោជន៍ទេសូមជម្រាបចេះសូមបីនេះប្រទេសខាងក្រៅខាងក្រៅគឺក៏ទុះទាយតាមទូរស័ព្ទវិញលុយគេវេមកឈប់ឈប់ឈប់អត់យកផងអត់យកផងណោផងស្ដាប់មើលអត់យកទេខ្លះនិយាយតាមអ៊ីនធឺណិតក៏បានណ៎ឃើញនិយាយទៅព្រាមឃើញគេវេរួយបងគ្រូមិនចង់បាននេះអត់យកពេកឃើញស្ដាប់មើលហូបបាយអត់មានពេលហូបបាយផងអត់មានពេលហូបបាយទេចាំមកគ្រូស្គងខាងនេះណែម៉ែឥឡូវទៅម៉ែម៉ែតើជួបក៏មិនជួបណែខ្ញុំគ្រាន់តែក្តាមជាលើចុងក្រោយបើជួបខ្ញុំយកបែបហ្នឹងខ្ញុំសូមចិត្តចោលអង្ខាប៉ុន្តែគ្រាន់តែចង់និយាយថាបើមិនជួបណាຕົកផែលា
ាងដៃទៅអឺយីចឹងជំនិតណាណាតាបាទអរគុណហើយណាទៅចុះអរគុណហើយបានចេញលុយថ្លៃមើលឲ្យមិញអរគុណបងណែទីទៅចាណែច្បាស់អុយបងគិតថាខ្ញុំមិនបើវាមកដុតបាយសៃនេះបាយសៃថោកឯណាប្រតែអញវាថ្លៃតែអញមើលប្រហែលឆ្នាំខ្ញុំងាប់តែចូលខ្ញុំជួយខ្ញុំចាក់បាក់ណាចាក់បាក់ណាគ្រូបងអញមើលលំភុំខ្លួនហ្នឹងចឹងទៅអូយបងអើបងអាប់បាក់ចិត្តអីអ្នកខ្ញុំច្បាស់ណាខ្ញុំបានអត់អារិតកូនខ្ញុំហ្នឹងវាសេរីអស់បើប៉ាដូចចឹងមែនអញវាសុបាយចិត្តប្លូមិនចឹងទេចាប់វាអត់ការពិតមកអញអាបាយឆ្ងល់បងអញនិយាយខ្លាចមែនក្មេងវាចិត្តតែនិយាយប្លោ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 យទេហើយយើងនេះចាស់ចំណាស់ហ្នឹងឯងនៅឲ្យក្មេងជំរាមបានអើយអូយចំណាស់ហ្នឹងមិនសំខាន់ទេវាមករត់មែនណាវាពងស្រឡាញ់គ្នាមានមួយនៅបានមានក្រាមគេពងស្រឡាញ់គ្នាគេហៅថាស្រឡាញ់គ្នាដល់ពេលយើងនិយាយចឹងទៅវាចាក់ដោតហើយអញ្ចឹងចិត្តថាទេអាចចាក់ដោតចាក់ឈៀលអញហ្នឹងទេសំខាន់វិញទេវាឆែកដោតទៅផ្ទះអញទៅទេថាខ្ញុំតានីហើយកូនខ្ញុំធ្វើតាមដែលផ្លាត់ទេហើយបងឯងគ្រាន់តែគ្រាន់ប៉ុណ្្នឹងក្មេងសំដីនិយាយប៉ុណ្្នឹងបងឯងចង់បោះបង់កំប៉ុងយើងនឹងចោលហ៎នេះខ្ញុំអញឲ្យអញបាក់ចិត្តអូយអញបាក់ចិត្តណាស់កាលតាំងធំអញមានគ្រូមែនតើអញគ្រូខ្លាចខ្លាចដល់បីលុយអញមកធ្វើចឹងអញងប់បងហើយអញអត់ដែលធ្វើចឹងអញធ្លុកអញលីធ្លុកអាខោនមកជាដៃមកធ្លុកធ្វើធ្លុកអាខោនសំដែងតទៀតទៅគឺធ្លុកអាខោនមានបាក់ខ្សែកិលកិលនេះមានខ្សែបណ្ដុតបាយសៃនេះឲ្យទៅផ្ទះអញផ្ទះនេះអញខោនក៏បានផ្ទះប៉ុណ្្នឹងនេះនិយាយថាចេះបងខ្ញុំសួរធំហ្មងឆ្នាំកកាងឆ្នាំថោះហ្នឹងមើលទៅល្អអើយខ្ញុំមើលអញឆ្លងដែរមិនមើលតាមអាខ្វាច់ស្មុកទៅមើលទៅតាមអីល្អគេមើលហ្នឹងតាឆ្នាំនោះល្អណាស់ខ្ញុំប្រកាសនឹងខ្ញុំថោះហ្នឹងវាអវាលេខ1ប្រអល់ណៃមាសពេជ្រគេហោចូលហើយឈប់ឈប់ឲ្យគូគេសុខសប្បាយរត់ចាស់ព្រឹបចាស់ព្រែងណាណែរូបបាបអវជ័យជីពៅឯងណាប្រងាត់ប្រយ័ត្នគេអញដឹងទេកុំមកបាបឲ្យអូយមកហ្នឹងឯងទេអូយគាត់តែជួយទៅបាបទុកឲ្យខ្ញុំទទួលអឺបើនិយាយចឹងបានមកឲ្យអញដាក់អាកោមួនអញដែរបានណាបើគ្រូគេប្រកាសគេមានខ្លាចអីពេលគ្រូអញខ្លាចខ្លាចគ្រូគេប្រែនប្រែនអញមានប្រែនណាអ ូយចាប់បាច់បងឯងនិយាយរហូតហ៎និយាយអញខ្វះប៉ុណ្ណឹងសោះភ័យដែរក្មេងនិយាយលេងសោះអីអញភ័យមិនងំញ៉ាំងញ៉ាំងមកអញចង់ស្លប់បើវាដែរនិយាយឃើញណាវាយកផែលេងដៃយកផែលេងដៃទៅហើយផែលេងដៃស្អាតចែហ្មងនិយាយបងខ្ញុំមាត់នឹងផែតាគេរៀបអត់កុំអាននិយាយសិនហើមិនដូចបងគាត់និយាយចឹងអារឿងតែនឹងឯងប្រវត្តហ្នឹងបាបមែនណាមីងបាបបាបឯនរក់ហ្មងណាគូគេពិតប្រកាសហ្នឹងគេមានណាឆ្នាំថោះនៅលកាហ្នឹងហើយដល់មីងឯងប្រវត្តគេចឹងខ្ញុំមិននឹងថាមិនទេហើយត្រូវតែបង្វាត់ឲ្យវាព្រាត់សិនទៅនឹងបាបនឹងរក់មិនទេអញឲ្យអញមកគួរណាមើលណាឆ្នាំនឹងវាល្អរបស់គេល្អមែនតើគូអនាគតទៅយកនេះបើនេះបើឯណោលោកគ្រូខ្ញុំថាបងថយមួយហើយឯងឡាំនឹងវាអស់បានទេការសាយថោះវាមិនអស់បានមកស៊ុំមិនស្រអស់បានវាត្រូវព្រាត់ពេលហ្នឹងមិនយល់វាមិនអាចវាពេកខ្លះទៅលោកគ្រូខ្ញុំសុំជំរាបលោកគ្រូថាអញ្ចេះបើកាលណាខ្ញុំហត់អញ្ចេះគឺអាក្រក់ទាំងអស់អត់មានល្អទេដឹងយាយពៅឯងប្រម៉េចប្រម៉ាក់គេនេះដឹងទីនៅរក់មិនរស់ជាតិទេយាយពៅអើយទេបាក់ធ្ងន់បាក់ធ្ងន់ណាស់បំបាយប្រមាក់គេនេះធ្ងន់ខ្លាំងមិញអើយណៃលកោណៃក្រោយបើដឹងតែខ្ញុំអត់អាហ្នឹងហើយគឺដឹងតែគាត់ហោអត់មានរឿងល្អទេណា
្នឹងហើយអរគុណអរគុណអរគុណមីងតោះណាលខោមករូពីររូបម៉ែអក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 តែតិចទៀតនាងដើរមកយូរចឹងហើយទៅដល់ហើយមិនឃើញទៅអស់ហើយទៅដល់សួរថាអូនអូនឯងឈ្មោះក្រាមមែនម៉ែឈ្មោះម៉ែវត្តមែនតើឪឈ្មោះឪស្មាញមែនតិចទៀតសួរអញទៅអញម៉ែញៀបចង់វិញហើយកុំនិយាយទៅប៉ុណ្្នឹងណាបានហើយលឿនអូខេម៉ែជឿអត់គ្រូនឹងម៉ែថាមិនសូវជឿដែរណាកូនចាំយើងទៅមើលមើលថាប៉ះតែឃើញឡានសហ្នឹងមែនច្បាស់ជាដល់គូព្រៃខ្លួនឯងមែនហើយតាំងកើតមកដល់ប៉ុណ្្នឹងម៉ែខ្ញុំមិនដែលឃើញពូជម៉ែហើយណាពូជឪណាមានឡានមកហងម៉ែអីឡានមានឡានសហ្មងអូយដល់គូព្រៃខ្លួនឯងហើយអូយយាយព្រៃគូជឿអត់ជឿគ្រូអត់មួយម៉ៃគីឡានណាគេទេមើលទៅមើលច្បាស់សិនមើលតោះទៅមើលមើលសុខសប្បាយអូនក្រាមពីគូមីងអញ្ចឹងមីងពុកស្មៃក៏សុខសប្បាយអត់ចាសុខសប្បាយម៉ែអើយស្គាល់ឈ្មោះឪទៀតម៉ែណាម៉ែញុំមកចាំបានណាចាំបានຫາស្គាល់មកតាតែបាននោះនោះបើឈ្មោះនោះមែនខ្ញុំច្បាស់ទៅគូព្រៃខ្ញុំម៉ែក៏មិនជឿចង់សួរហើយវ៉ៃឈ្មោះគេបងឈ្មោះនោះម៉ែអើយអីច្បាស់កន្លែងអូច្បាស់ណាស់គូស្អាតទៅស្អាតមែនម៉ែអូឃើញគ្រូហ្នឹងមកឃើញហ៎ទៅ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 ខ្ញុំសួរឈ្មោះម៉ែសិនបើឈ្មោះឈ្មោះម៉ែស្គាល់ឈ្មោះខ្ញុំអាហ្នឹងមិនគូព្រៃជិះយាយនេះឈ្មោះអីយាយឈ្មោះម៉ាក់ស្វិតម៉ែស្វិតនោះលោកដល់គូព្រេងឃើញលោកគ្រូដឹងថាមិនថាច្បាស់ហ្មងហ្នឹងខ្ញុំជឿមួយទៀតទៅច្បាស់ក្នុងចិត្តហើយចាំញ៉ាំឈ្មោះអីអូនក្តាមម៉ែម៉ែលេចចង់ហួយទៅមិនម៉ែហ៎ទៅទៅមើលទៅទៅម៉ែដល់ដល់ដឹងគូព្រេងដេញម៉ែទៅហ្មងអីគូព្រេងមកដល់លើម៉ែនៅញ៉ាំញ៉ៃអីទៅបើពុកណាម៉ែហើយបែងមិនស្គាល់ខ្ញុំបងច្បាស់ច្បាស់ណាស់ឯងហ្មងទេវតាចាត់ឲ្យឡើងច្បាស់កលែតហ្នឹងហើយបើមិនយល់តោះទេបងចង់នាំមិនឯងទៅជួបម៉ាក់បងហើយដូកអាវចេញដូកមិនទៅមានដូកស្រងស្មីមកតាមបងមកទៅបងនាំទៅដូកអាវមានលុយទេថាមកនេះក្រាមទៅណាហ៎ថាបាច់ចង់ដឹងចង់លឺទេវាមានអនាគតវាហើយមិនគូរឿងអនាគតវិញអញឲ្យវាមិនទៅអញដឹងវាមិនម៉េចវិញវាម៉េចហ៎វាម៉េចអញវាអត់ដឹងសោះអញឲ្យវាដែរហើយហើយម៉ែវាម៉ែវាវាម៉ែវាចេះវាអញវាឲ្យវាដែរនេះអាហ្នឹងម៉េចបើថាចង់ដឹងសួរម្នាក់ឲ្យឥឡូវនិយាយមកអញសួរខ្ញុំទៅមិញណាទៅរកគ្រូមកណាងហើយ
មីក្ដាមកូនយើងនឹងអាសាឡាមិនមែនគូប្រេងគ្នាទេដាក់បានអត់គូនឹងទីអើអត់ត្រូវគ្នាទេហ្មងអត់ត្រូវគ្នាទេមិនគូប្រេងទេគូប្រេងជាមួយអាសនោះអាសនឹងអញវាមិនឃើញវាអាមួយណាសនឹងចិនឆៅអីចង់បានអាលហានហ្នឹងមែនលហានក៏ដោយឲ្យទៅវាចេះរកស៊ីមែនកើតមកមានត្មងទេគេរកស៊ីបានមានណាហើយមិនគួរស្ដាប់អត់បានអើយសម្រាប់ឥឡូវអញអត់ចាំបានជឿជឿយកមីក្ដាមមកអញបើអត់យកមហងមីក្ដាមថ្ងៃហ្នឹងអត់ឃើញលេងគ្នាអញលេងរកឃើញហើយបើវាតំពេញបាត់ហើយវាទៅអនាគតវាមិនពេញយំណាស់ស្រុកទៅណាហ៎វាទៅរកអនាគតវាហើយមកទៅអនាគតទៅហោតំពេញវិញអើអញអត់ដឹងហងមកឲ្យវានេះហើយចេះណាមិនទៅរកគ្រូមើលហើយគ្រូណាគ្រូឯណាគ្រូកុយគ្រូកុយអើអាកុយណាវើយចេះទាយណាយីគ្រូសេបកែណាអ្នកណាតោះខ្លះតោះមួយបោមីកបោកាន់មានរឿងពីរដងហើយហ្នឹងឯងមីកបោហ្នឹងឯងហ្នឹងហើយប៉ុន្តែมันសំខាន់ឯងសំខាន់កូនយើងឯងតោះដែរសម័យខ្លួនវាតោះវាដឹងច្បាស់ទៅជាមីកបោហ្នឹងអញដឹងណាវាចេះតែបំបាច់បំបាក់គេទេបាច់បាក់មិនបើសម័យខ្លួនហ្នឹងវាតោះដែរហើយទៅជាវាហ្នឹងក៏វាស្ដាប់ឮថាវាមិនអាចទូផេងគ្នាទេជាមួយអាសាលហ្នឹងណាហើយអាណាដែលគូភេងវាគូភេងហ្នឹងមនុស្សសសចិនឆៅទៀតហ្នឹងចង់ចិនឆៅមិនឆៅណាតែគូភេងគេហ្នឹងសម៉េចឯងចង់បានអាលហានហ្នឹងមែនខ្មៅក៏មានដែរណាអញប្រាប់ហែខ្មៅក៏មានដែរមែនសហ្នឹងមានណាខ្មៅគ្រាន់ទាំងអស់ទេខ្ញុំទៅហើយខ្ញុំទៅដល់ផ្ទាល់រឿងគ្រូកុយហ្នឹងហ្មងយីអាចាញ់ឆ្ងល់អាកុយណាអើយកុយនឹងកុយនឹងហ្មងណាគេគ្រូហ្មងណាឥឡូវអត់ចាំបាច់និយាយរឿងអីរឿងយកមីក្ដាមមកអញឥឡូវនេះយកមកពេញបាត់ហើយចេះតែឲ្យយកយកបើរមមិនឃើញទេអញរុញផ្ទះហ្នឹងក្លាប់ឡើយអញរុញក្លាប់ងាប់អស់ឡើយរុញក្លាប់ក៏ក្លាប់ទៅដុតក៏ដុតទៅប្រយ័ត្នតាមក្ដាមមានណាធ្វើលវែង3-4ជាន់ណោះដុតឆែនេះអញប្រាប់ហោវាឃើញរោវាឃើញមកមកហកហកឃើញអត់អូយតើវាទៅពេញហើយតើវានេះវាមករួមម៉ែរួមអ៊ូវិញហើយអញតែទៅចោលម៉ែចោលអ៊ូវិញអញទៅប្រាប់គេឲ្យដឹងលឺគ្រប់គ្នាអូយទៅទៅប្រាប់ណាក៏ទៅនោះមីកាពៅនឹងវាចេះតែបំបែកបំបាក់ទេអូយទៅបំបែកអញជួបវាជួបមីបំបែកបំបាក់ហ្នឹងអញស្អប់ហ៎អូដុតផ្ទះឯងងាប់ហើយដុតអីដុតទៅយ៉ាប់តាមក្តាមមកវិញមានធ្វើ7-8ជាន់នោះងាប់ហើយមីងទៀតសួរចាទៅតាមហើយព្រះសុខសบายមីងខ្ញុំសុខសบายធម្មតាទេនោះអាយស្គាល់គេយូរហើយហើយស្គាល់តារយៈអ្នកណាស្គាល់យូរមកស្គាល់តាគូម៉ាក់ខ្ញុំមកណាអូយឯងសួរច្រើនពេកមើលនាងមិនគិតឈ្មោះកែម៉ៃនាងឈ្មោះនាងក្តាមស្អីគេ
anh. Nụ xây xây để anh nông em mà xoa vào lòng nó. Nguyên cha mẹ nà. Hơi sức ta chỉ có mẹ mình là mình nơi là thương bình tiết. Hơi cho đi. Nguyên cả đám đi. Nên có một con thà chỉ có là con bà con hả vậy.